1. វណ្ណៈល្អ 2. សំឡេងពីរោះ 3. អវយវៈល្អ 4. រូបរាងល្អ 5. អធិបតី 6. បរិវារ 7. ប្រទេសរាជ 8. អិសរិយៈសុខនៃស្ដេចចក្រពត្ត 9. ទេវរាជ 10. សម្បត្តិមនុស្ស 11. សម្បត្តិទេវតា 12. សម្បត្តិព្រះនិព្វាន 13. អាស្រ័យមិត្តតសម្បទាបានព្យាយាមដោយយោនិសោ 14. ស្ទាត់ក្នុងវិជ្ជានិងវិមុត 15. បដិសម្បទានិងវិមោក 16. សាវកបារមីញាណ 17. គឺបច្ចេកពោធិញាណ 18. ពុទ្ធភូមិអត្ថផលទាំងអស់រមែងបានដោយកំណប់បននោះឯងបញ្ញសម្បទានេះឲ្យសម្រេចប្រយោជន៍ធំដោយប្រការដូច្នេះព្រោះហេតុនោះបណ្ឌិតអ្នកប្រាជ្ញទាំងឡាយទើបសរសើរនៅភាពនៃបុគ្គលជាអ្នកមានបុណ្យបានធ្វើទុកហើយបៃតងលេខ52ទំព័រ15ព្រះអរហន្តបានលះបង់បុណ្យនិងបាបអស់ហើយបញ្ញាបាបបពហេណសៈមិនមែនអ្នកបដិបត្តិធម៌ឈប់ធ្វើបុណ្យនោះឡើយគឺរឹតតែត្រូវធ្វើត្រូវសន្សំនៅបុណ្យរហូតបានលុះព្រះអរហន្តទៅបានអស់អភិសង្ខារតទៅអស់ភពលែងមានវដ្តសង្សារមិនមានសម្បត្តិលោកីយ៍អ្វីដែលថាល្អវិសេសជាទីបំផុតឡើយមិនត្រូវការមិនប្រាថ្នាអ្វីទៀតទេសម្រាប់បុគ្គលដែលមិនចេះគ្រប់ល្មមនោះឡើយបព្វជិតក្នុងព្រះពុទ្ធសាសនាមានទិសដៅដើម្បីបានជាច្បាស់នៅព្រះនិព្វានសិក្ខេនិព្វានណមត្តណោត្រូវប្រយ័ត្នពាក្យនិន្ទាកុំចាញ់ពាក្យសរសើរទោះជាអ្នកដតីដឹងថាយើងសរសើរបែបបញ្ចោក៏អត់ខឹងដែរព្រោះមនុស្សស៊ីចោតែបើសរសើរត្រូវរឿងដែលគួរសរសើរអ្នកសរសើរបានបន់ច្រើនចំណែកអ្នកបានទទួលវិញនោះរមែងមានកម្លាំងចិត្តដូចកូនកំពុងឃ្លានហើយបានបើកទៅដោះកូនចឹងឯង